ក្រុមបាល់ទាត់ព្រះខានរាជស្វាយរៀងបានដណ្ដើម3ពិន្ទុពេញពីក្រុមកំពង់ឡើងជើងអគ្គិសនីកម្ពុជាក្រោយយកឈ្នះក្នុងលទ្ធផលបច្ចេកទេស 6-1 សម្រាប់ប្រកួតដំបូងរបស់ខ្លួននៃពានរង្វាន់ ទូបីការប្រកួតនេះក្រុមភ្នៀវបានរបូតច្រើនគ្រាប់ក៏ពិតមែនតែការប្រកួតនេះមានភាពតាក់ទាញនិងជក់ចិត្តមិនចាញ់ក្រុមថោក4ប៉ះគ្នាឡើយពិសេសក្រុមប្រើប្រាស់ធនធានកីឡាករក្នុងស្រុកសុតគឺអគ្គិសនីកម្ពុជាតែម្ដងទូបីត្រូវបានក្រុមលោកខនណេស្ទ័រព្យាយាមដាក់សម្ពាធយ៉ាងណាក្ដីចំនួនជើងទី1នេះ 61នាទីដំបូងព្រះខានរាជស្វាយរៀងបានសុទ្ធបំពងសំណាញ់ទីក្រុមភ្នៀវ4គ្រាប់មុនដោយកីឡាករស៊ើវីសាល់មីកាប្រមនីអដាមនិងព្រីវ៉ាត់ជាមួយគ្នានោះអគ្គិសនីកម្ពុជាក៏បានព្យាយាមវាយបកនិងមានឱកាសទាត់ចំគោលដៃជាច្រើនលើកផងដែរតែធ្វើសម្រេចបានតែមួយគ្រាប់ប៉ុណ្ណោះដោយកីឡាករសាទីនៅនាទីទី 35 ចុះដល់វគ្គទី2អគ្គិសនីកម្ពុជានៅតែរក្សាទម្រង់លេងវាយបកដោយគ្មានការភ័យខ្លាចដដែលតែការប៉ុនប៉ងសុទ្ធជាច្រើនលើកមិនឆ្លងផុតខ្សែការពារនិងដៃរបស់អ្នកចាំទីអាំសវណ្ណរតឡើយផ្ទុយទៅវិញត្រូវបានក្រុមម្ចាស់ផ្ទះបន្ថែមពីក្របទៀតដោយកីឡាករមីកានៅនាទីទី 66មុនអញ្ញាកណ្ដាលភ្លុំកញ្ចែបញ្ចប់ការប្រកួតក្រោយចប់ការប្រកួតគេឃើញអ្នកគ្រប់គ្រងជាច្រើនបានសម្ដែងការចាប់អារម្មណ៍ចំពោះការប្រកួតនេះនិងបានអបអរស
តាមរយៈជ័យជំនះនេះព្រះខារីស្វាយរៀងបានហក់ទៅឈរលេខរៀងទី3បណ្ដោះអាសន្នដោយមាន3ពិន្ទុស្មើក្រុមលេខរៀងទី2គឺភ្នំពេញក្រោនដែលយកឈ្នះក្រុមសូទីឡូ7ទល់នឹង1កាលពីសប្ដាហ៍ទី1រួមទាំងក្រុមណាហ្កាវលនិងអាកេសនីកម្ពុជាដែលមាន3ពិន្ទុក្នុងដៃដូចគ្នាស្របពេលក្រុមអង្គរថៃហ្គើបានឡើងទៅឈរកំពូលតារាងបណ្ដោះអាសន្ននិងមាន4ពិន្ទុបន្ទាប់ពីឆ្លងកាត់2ប្រកួតឈ្នះ1និង ស្មើ 1